អរគុណបងខ្ញុំឈ្មោះម៉ឹងមេតាខ្ញុំជាអ្នករៀបចំពិព័រណ៍ឯករាជ្យហើយក៏ជាស្ថាបនិកសម្រាប់គម្រោងសហគមន៍មួយហៅថាដំបូលហើយខ្ញុំរស់នៅរវាងទីក្រុងពីរគឺទីក្រុងភ្នំពេញហើយនិងទីក្រុងសៀមរាបសម្រាប់គម្រោងពិព័រណ៍រស់រានចម្ពោះ4ខ្ញុំជាអ្នករៀបចំពិព័រណ៍តាំងនៅទីក្រុងអឺយូកូហាម៉ាហើយនិងនៅទីក្រុងភ្នំពេញសម្រាប់គម្រោងពិព័រណ៍នេះពេលដែលខ្ញុំធ្វើការឲ្យបងកំហាក់ងាយស្រួលមែនទែនដោយសារតែយើងគាត់ប្រាប់អីដែលគាត់ធ្លាប់មានបទពិសោធន៍ហើយតមកដោយសារតែខ្ញុំគឺជាអ្នករៀបចំពិព័រណ៍របស់គម្រោងមកគាត់លើកទី2ជាកំពិតប្រតិនេះឆ្នាំមុនគាត់មានអ្នករៀបចំពិព័រណ៍ជនជាតិជប៉ុនហើយអញ្ចឹងមានថាឆ្នាំនេះឆ្នាំ2023គឺខ្ញុំត្រូវរៀបចំអញ្ចឹងគាត់បានចែករំលែកពីបទពិសោធន៍គាត់កាលពីគម្រោងឆ្នាំ2022មកឲ្យខ្ញុំអញ្ចឹងយើងងាយស្រួលហើយអីដែលរៀងពិបាកបន្តិចនៅពេលខ្ញុំចាប់ផ្ដើមធ្វើការហើយខ្ញុំចាប់ផ្ដើមត្រូវការធ្វើ research ពីព្រោះខ្ញុំត្រូវការរកទីតាំងសម្រាប់តាំងពិព័រណ៍នៅជប៉ុនអញ្ចឹងអឺពេលទៅដល់បានបងខណាជាមួយនឹង team ដែរប៉ុន្តែនៅពេលដែល communication ខ្លះវាពិបាកដោយសារតែយើងនៅប្រើជប៉ុនអញ្ចឹងពួកបងពីប្រើភាសាជប៉ុនច្រើនហើយខ្ញុំសម្រាប់ខ្ញុំមានអារម្មណ៍ថាពេលខ្លះខ្ញុំត្រូវបាត់contact នឹងខ្លះតាមរយៈភាសាអញ្ចឹងណាចាកាលពីហ្នឹងអត់មានបញ្ហាទាំងអស់គឺវាងាយស្រួលយើងធ្វើការមួយគ្នាល្អសម្រាប់គម្រោងរស់រានពេលដែលខ្ញុំចាប់ផ្ដើមធ្វើការតាមពិតគម្រោងហ្នឹងខ្ញុំបានស្គាល់ខ្ញុំបានដឹងពីមុនតាមរយៈគម្រោងរបស់បងកំហាក់ព្រោះគាត់ធ្លាប់ធ្វើពិព័រណ៍អំពីរស់រានដែរប៉ុន្តែពិព័រណ៍ហ្នឹងគឺជារស់រាន3រស់រាន2ដូចជានៅបុប្ផាណាហើយបន្ទាប់មកខ្ញុំបានឃើញការងាររបស់គាត់តាមរយៈពេលគាត់មានពិព័រណ៍នៅក្រៅប្រទេសប៉ុន្តែសម្រាប់រស់រាន4ហ្នឹងវាពិសេសមែនតើដោយសារខ្ញុំបានធ្វើការផ្ទាល់អញ្ចឹងខ្ញុំបានធ្វើការស្រាវជ្រាវលើគម្រោងហ្នឹងហើយខ្ញុំចាប់ផ្ដើមសួរព័ត៌មានពីគាត់មើលអត្ថបទពីគាត់មើលអត្ថបទពីការងារហ្នឹងអញ្ចឹងធ្វើឲ្យខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាខ្ញុំចង់ដឹងឮច្រើនហើយនៅពេលគម្រោងហ្នឹងជួយឲ្យខ្ញុំងាកទៅមើលជ្រុងម្ខាងនៃគ្រួសារខ្ញុំពេលខ្លះប៉ាម៉ាក់ខ្ញុំក៏អត់សូវចូលចិត្តនិយាយរឿងពពតរឿងអីហ្នឹងទេអញ្ចឹងពេលខ្លះខ្ញុំដឹងថាបងកំហាក់គាត់មានវិធីសាស្ត្រដើម្បីចង់សួរព័ត៌មានហ្នឹងគាត់ប្រើ object គាត់ប្រើអឧទាហរណ៍ការចងចាំអីមួយឬក៏វត្ថុអីមួយដើម្បីទៅនិយាយមួយបុគ្គលអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមយកវិធីសាស្ត្រហ្នឹងទៅនិយាយមួយឪពុកម្ដាយរបស់ខ្ញុំអញ្ចឹងខ្ញុំអាចដឹងព័ត៌មានខ្លះៗបន្តទៀតដែរចា៎ពេលទៅខ្ញុំសំណាងដែរដោយសារតែពេលខ្ញុំទៅរៀបចំពិព័រណ៍នៅជប៉ុនអឺឆ្នាំនេះគឺនៅតូក្យូនៅយូកូហាម៉ាមានរូបថតថ្មីបញ្ចូលអញ្ចឹងពេលរូបថតយំទៅខ្ញុំអាចនិយាយថាពេលដែលបងកំហាក់សែនរូបថតថ្មីមកមុនដើម្បីថាអានេះគាត់ត្រូវដាក់បញ្ចូលអញ្ចឹងរូបសម្រាប់រូបថតថ្មីពេលខ្ញុំរៀបចំពិព័រណ៍ហ្នឹងខ្ញុំឃើញចាប់អារម្មណ៍បំផុតហ្នឹងគឺរូបថតរបស់ពូហ៊ុយពេលដែលខ្ញុំមើលទៅអាហ្នឹងជារូបគំនូហីដល់ពេលដែលខ្ញុំចាប់ផ្ដើមមើលខ្ញុំដឹងតែខ្ញុំដឹងថាការរបស់បងកំហាក់គឺជារូបថតប៉ុន្តែនៅពេលដែលខ្ញុំឃើញរូបថតហ្នឹងខ្ញុំមានអារម្មណ៍ថាវាជាដូចរូបគំនូអញ្ចឹងធ្វើឲ្យខ្ញុំគ្រាន់តែរំភើបហើយខ្ញុំចង់ឃើញរូបហ្នឹងមែនតើព្រោះពេលដែលគាត់ផ្ញើមកគ្រាន់ជា file ទេដល់ពេលដែលខ្ញុំឃើញរូបថតហ្នឹងមែនតើពេលខ្ញុំចាប់ផ្ដើម install នៅជប៉ុនខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ដឹងព័ត៌មានហើយមិនបានជារូបថតមិនបានមានរូប painting មិនបពូហ្នឹងមើលរូបហ្នឹងវាមានអីគេចំណេះម្ដងអញ្ចឹងចង់ដឹងច្បាស់ហើយបន្ទាប់មកទៀតរូបខ្ញុំនឹងនិយាយពីការងារថ្មីប៉ុន្តែដល់ពេលរូបការងារចាស់នៅពេលខ្ញុំបាន file ពីបងកំហាក់មើលមួយខ្ញុំចាប់អារម្មណ៍គ្រួសាររបស់បងខណ្ណាពីព្រោះនៅពេលដែលមានរូបថតទូចហើយដល់មកនឹងមានរូបថតគ្រួសារគាត់ធំអញ្ចឹងពេលហ្នឹងខ្ញុំបានសួរបងកំហាក់គាត់បានប្រាប់ថារូបថតនេះ
ហើយមានតំណែងដោយសារតែពួកគាត់ជាគ្រួសារដំបូងដែលពេលដែលជប៉ុនគាត់បើកទ្វារទទួលជនភៀសខ្លួនពីខ្មែរទៅហើយពីពលានហ្នឹងគឺគ្រួសាររូបថតគ្រួសាររបស់គាត់ចេញមកពីពលានមុនគេហើយដល់ពេលចឹងខ្ញុំថាអូចាប់អារម្មណ៍មែនតើហើយខ្ញុំឃើញរូបថតគ្រួសាររបស់គាត់ធំទាំងអស់គ្នាហ្នឹងពេលខ្ញុំមើលអាហ្នឹងហើយវាមានអារម្មណ៍ច្រើនណាស់នៅក្នុងហ្នឹងខ្ញុំមានអារម្មណ៍ថាវាជាប្រវត្តិសាស្ត្រមួយមនុស្សតាំងពីទូចហើយគាត់មូសទៅគាត់ផ្លាស់ប្ដូរទៅនៅទីក្រុងថ្មីហើយឥឡូវពួកគាត់រស់នៅហ្នឹងតើការរស់នៅរបស់គាត់បែបណាធ្វើឲ្យខ្ញុំចាប់ផ្ដើមចង់ដឹងថាបរិបទក្នុងការរស់នៅហើយការគិតរបស់មនុស្សចាស់ហើយនៅពេលគាត់ទៅដល់កន្លែងហ្នឹងហើយការធំធាត់ពីក្មេងនៅពេលរស់នៅទឹកដីថ្មីតើវាមានអីគេអញ្ចឹងរូបថតពីរហ្នឹងធ្វើឲ្យខ្ញុំចាប់អារម្មណ៍ខ្លាំងមែនតើហើយជាមួយនឹង passport ដូចគ្នា passport ទូច in trend ហ្នឹងតែមិនមែនជា passport ទេប៉ុន្តែយើងមើលទៅដូច passport ដល់ពេលយើងសួរពួកគាត់ទៅអាហ្នឹងគ្រាន់ជាគេថាជាលិខិតបញ្ជាក់ថាយើងអាចចេញចូលទេប៉ុន្តែមិនគាត់ថាពួកគាត់នឹងជាជនជាតិជប៉ុនទេអញ្ចឹងវាធ្វើឲ្យខ្ញុំចាប់អារម្មណ៍អាហ្នឹងពេលនៅក្នុងគម្រោងនៅក្នុងពេលដែលរៀបចំពិព័រណ៍ហ្នឹងមានកម្មវិធីមួយpublic program ឬក៏យើងហៅថាកម្មវិធីសាធារណៈហ្នឹងអឺពេលដែលខ្ញុំចូលទៅមើលហ្នឹងអូខេយើងដើរមើលពិព័រណ៍យើងមានភ្ញៀវចូលមកប៉ុន្តែpublic program ព្រោះដោយសារតែសុំទោសដែរ public program ទាំងអស់ខ្ញុំអត់បាននៅបានចូលរួមទាំងអស់ហើយពេលនៅជប៉ុនអញ្ចឹងខ្ញុំបានចូលរួមនៅក្នុងpublic program មួយដែលមានឈ្មោះថាអឺ Visual Thinking Strategy public program ហ្នឹងពេលខ្ញុំចូលហើយខ្ញុំមានអារម្មណ៍ថាខ្ញុំ inspire មែនតើពីព្រោះយើងគាត់មាន facilitator 2នាក់ហើយគាត់ជនជាតិជប៉ុនហើយគាត់មាន skill ហ្មងដើម្បីជួយបញ្យល់និងជួយនាំទស្សនិកជនទៅមើលរូបហើយតមកឲ្យនិយាយដែលអត់មានការភ័យខ្លាចហើយកំណត់របស់គាត់នៃការមើលឃើញហ្នឹងអត់មានខុសត្រូវទេគឺគាត់អាចនិយាយបានហើយក៏អាចស្ដាប់ពីអ្នកដទៃដែលទៅមើលមួយគាត់បានហើយអ្នកសម្របសម្រួលហ្នឹងគាត់បាននាំឲ្យគាត់មើលការទៅជ្រុងកាន់តែ detail ទៀតចឹងណាអញ្ចឹងអាហ្នឹងធ្វើឲ្យខ្ញុំចងចាំហើយខ្ញុំនៅតែចងចាំហើយដល់ពេលដែលខ្ញុំរៀបចំពិព័រណ៍នៅស្រុកខ្មែរខ្ញុំគិតថាធ្វើឲ្យខ្ញុំគិតថាកម្មវិធីហ្នឹងវាត្រូវតែនៅក្នុងស្រុកខ្មែរដែរសម្រាប់ខ្ញុំគិតថាប្រវត្តិសាស្ត្រវាគឺជាមេរៀនដែលយើងត្រូវរៀនហើយបើសិនជាយើងគិតថាសហសម័យវាទៅតែមានតំណែងគ្នាចឹងវាព្រោះដោយសារតែប្រវត្តិសាស្ត្រហើយនឹងសម្ភារៈទាំងអស់ហ្នឹងគឺជួយឲ្យការងាររបស់សិល្បៈបន្តចង់ថាបើសិនជាយើងធ្វើការលក្ខណៈថាស្រាវជ្រាវឥឡូវសម័យឥឡូវក៏វាមានអីប្លែកដែរឥឡូវដូចថាការងារបងកំហាគាត់ថតរូបគាត់ប្រើប្រាស់ការថតរូបរបស់គាត់ដើម្បីទៅប្រម៉ែប្រមូលនៅព័ត៌មានដែលបានកប់ទុកនៅក្នុងចិត្តរបស់ប្រជាជនអញ្ចឹងគាត់ប្រើប្រាស់មធ្យោបាយក្នុងការទៅប្រមូលហ្នឹងតាមរយៈការថតរូបអញ្ចឹងមានថាវាជា digital ហើយវាអីថ្មីហើយតមកគាត់បានកត់ត្រាហើយតមកគាត់បានបោះជាសភៅហើយក៏មកគាត់បានចែករំលែកហើយរូបថតរបស់គាត់ហ្នឹងក៏បានចែករំលែកខ្ញុំគិតថាសម្រាប់ប្រវត្តិសាស្ត្រជាមួយនឹងសាសសម័យវាមានការប្រតិគ្នាហើយវាជួយគ្នាទៅវិញទៅមកដើម្បីឲ្យការងាររបស់សិល្បករឬក៏ការងារទាំងអស់ហ្នឹងវាបានផ្សព្វផ្សាយទៅសាធារណជនទូទៅទៅដំបូងខ្ញុំមិនថាតែខ្ញុំឬក៏អ្នកដទៃពេលយើងថាអូមានជនភៀសខ្លួនខ្មែរយើងទៅរស់នៅជប៉ុនវាមានរឿងអីភ្ញាក់ផ្អើលដែរពីព្រោះពេលយើងនិយាយពីរឿងថាភៀសខ្លួនគឺវាទៅបរទេសទៅអីចឹងណាប៉ុន្តែនៅជប៉ុនយើងខ្ញុំឮហើយដល់ពេលខ្ញុំទៅជួបខ្ញុំមានអារម្មណ៍ថាអូប្លែកតាមិនមែនប្លែកច្រើនដោយសារតែការរស់នៅរបស់ពួកគាត់គឺមានការផាកផែទៅនៅក្នុងទីក្រុងនៅប្រទេសកម្ពុជាដោយសារតែតំបន់ពួកគាត់រស់នៅខាងណាកាវ៉ាហ្នឹងវាមានភ្នំមានវាលស្រែមានអីហើយខ្ញុំឃើញពួកគាត់គឺចិត្តល្អពេលបងខាងណាគាត់នាំខ្ញុំទៅជួបហើយជាមួយនឹងក្រុមមានបងណានហើយនិងបងសារ៉ាន់គឺពួកគាត់ចែកម្លែកឲ្យពួកគាត់ដូចស្វាគមន៍ពួកយើងហើយ
ខ្ញុំឃើញទឹកចិត្តរបស់គាត់ហ្នឹងគឺគាត់គាត់មានវ័យខុសៗគ្នាប៉ុន្តែទឹកចិត្តរបស់គាត់មានមកចង់ជួយសហគមន៍តាមអីដែលគាត់ធ្វើទៅបានហើយសហគមន៍នៅហ្នឹងគឺបើយើងស្គាល់អ្នកណាម្នាក់ហើយយើងអាច connect ជាមួយអ្នកផ្សេងទៀតដូចតានៅស្រុកយើងដែរអញ្ចឹងខ្ញុំនឹងថាគេជួយគ្នាសម្រាប់ខ្ញុំគិតថាពួកបងទាំង3បងណាន់បងសារ៉ានិងបងខាណាពួកបងមានធំធាត់ហើយជាមួយនឹងឃើញសង្គមនៅជប៉ុនហ្នឹងខុសគ្នាហើយតមកជំនាន់ខុសគ្នាប៉ុន្តែសម្រាប់ខ្ញុំពេលខ្ញុំធ្វើការជាមួយនឹងគម្រោងរបស់បងកំហាក់ហ្នឹងខ្ញុំឃើញពួកបងទាំង3នាក់ដើរតួនាទីសំខាន់មែនតើនៅក្នុងជំនាន់របស់បងរៀងខ្លួនហើយដូចខ្ញុំនិយាយខ្ញុំធ្លាប់បាននិយាយជាមួយនឹង team Rai ដែរដូចសុសកាឬក៏emថាពួកបងឬក៏បងកំហាក់ថាពួកបងគឺជាមនុស្សដែលសំខាន់បុគ្គលសំខាន់ក្នុងការជួយគម្រោងឬក៏ជួយសហគមន៍ខ្មែរនៅជប៉ុនហើយចឹងខ្ញុំសូមឲ្យលើកទឹកចិត្តឲ្យពួកបងនៅបន្តការងារធ្វើការនឹងពីព្រោះវាសំខាន់មែនតើពីព្រោះបើអត់មានពួកបងទេខ្ញុំគិតថាវាពិបាកនឹងផ្សារភ្ជាប់ពីជំនាន់មួយទៅជំនាន់មួយដូចបងស្គាល់អ្នកមីងលោកពូហើយនឹងអ៊ំផ្សេងទៀតហើយបងណានមួយបងស្រានគាត់ស្គាល់មនុស្សចេញពីកន្លែងផ្សេងទៀតអញ្ចឹងតតែពួកបង3នាក់សហការគ្នាជួសគ្នាទៅវិញទៅមកអានឹងវាងាយស្រួលដល់សហគមន៍ហើយដូចលើកនេះដែរពួកបងមកបាននាំធីមរបស់ពួកយើងទៅមើលហើយទៅភ្ជាប់គ្នាម្ដងផ្សេងទៀតខ្ញុំគិតថានឹងវាសំខាន់ណាស់ដើរតួនាទីជួយសហគមន៍ខ្មែរនៅជប៉ុនច្រើនដោយសារតែពួកបងអរគុណបងសំណួរហ្នឹងខ្ញុំគិតថាសម្រាប់ខ្ញុំនិយាយទៅថាសង្ឃឹមថាគម្រោងពួកពេលខ្ញុំទៅជប៉ុនហ្នឹងខ្ញុំបានលើកដែរសង្ឃឹមថាគម្រោងរស់រានទី4ហ្នឹងដែលបងកំហាក់បានធ្វើនៅជប៉ុនហ្នឹងអាចជួយដល់ក្មេងជំនាន់ក្រោយឲ្យគាត់មានមោទនភាពជាជនជាតិខ្មែរហើយពីព្រោះខ្ញុំបានជួបបុគ្គល3 4នាក់ដែរគាត់ក្មេងៗនៅហ្នឹងហើយគាត់បានមកឃើញពីព្រោះហើយគាត់ចាប់អារម្មណ៍ហើយគាត់មានអារម្មណ៍ថាគាត់អត់ដែរគាត់ដឹងថាឪពុកម្ដាយគាត់ជាជនជាតិខ្មែរប៉ុន្តែគាត់អត់ដែរចាប់អារម្មណ៍នឹងម៉ាននេះប៉ុន្តែនៅពេលគាត់ជួបធីមរបស់ពួកយើងដូចខ្ញុំអ្នករៀបចំពិព័រណ៍ហើយឃើញការងារបងកំហាហើយតមកនឹងអឺរ៉ូដែលជួយតម្លើងការងារខ្ញុំគឺធ្វើឲ្យគាត់នឹងចាប់អារម្មណ៍គាត់សួរគាត់ចង់ដឹងហើយចឹងខ្ញុំគិតថាអឺខ្ញុំសង្ឃឹមថាពួកគាត់ហើយមានដូចយើងបាននិយាយដែរថាពួកគាត់មួយចំនួនក៏បានមកស្រុកខ្មែរហ្នឹងសង្ឃឹមថាពួកគាត់ត្រឡប់ទៅជប៉ុនឬក៏គាត់នៅជប៉ុនគាត់មានអារម្មណ៍ថាគាត់អាចប្រាប់គេបានថាគាត់ជាជនជាតិខ្មែរគាត់មានមោទនភាពថាគាត់ជាជនជាតិខ្មែរពីព្រោះពួកយើងឥឡូវម្នាក់នាំគ្នាធ្វើការបានច្រើនណានៅសហគមន៍យើងនៅប្រទេសខ្មែរហើយក៏ដូចជាពួកគាត់ខំប្រឹងព្យាយាមដែរមានអ្នកខ្លះរាំរបាំនៅនោះដែរអញ្ចឹងសង្ឃឹមថាពួកគាត់អាចទៅរកអីជាគាត់ហើយគាត់មានមោទនភាពនិងក្តីសង្ឃឹមថ្ងៃមុខអរគុណសម្រាប់សំណួរបងខ្ញុំគិតថាគម្រោងឬក៏ពិព័រណ៍រស់រាន4ដែលរហដងគឺ3ពិព័រណ៍ហើយដែលបានធ្វើនៅជប៉ុនតែលើកនេះវាមានការប្លែកដែលថាយើងត្រូវយកត្រឡប់មកស្រុកខ្មែរវិញពីព្រោះយើងចង់ឲ្យប្រជាជនខ្មែរយើងនៅទីនេះគាត់បានដឹងបានឮហើយបានឃើញហើយភ្ជាប់ទំនាក់ទំនងគ្នាហើយយើងសង្ឃឹមថាក្មេងៗជំនាន់ក្រោយនៅទីក្រុងភ្នំពេញឬក៏នៅក្នុងប្រទេសកម្ពុជាអាចមានទំនាក់ទំនងគឺផ្សារភ្ជាប់ជាមួយនឹងព័ត៌មានឬក៏ការតាំងពិព័រណ៍ឬក៏សហគមន៍ខ្មែរនៅជប៉ុនអញ្ចឹងយើងសង្ឃឹមថាវាអាចជាគន្លឹះឬក៏ការផ្សារភ្ជាប់គ្នាសម្រាប់ពួកគាត់នៅថ្ងៃអនាគតវាមានសារៈសំខាន់មែនទែនដោយសារតែអឺពិព័រណ៍នេះគឺជាអឺយើងហៅថាប្រវត្តិសាស្ត្រតាមបែបអស្រាវជ្រាវរបស់បងកំហាក់គាត់បានទៅជួបបុគ្គលហើយគាត់បានចងក្រងឯកសារហ្នឹងអញ្ចឹងពេលដែលយើងយកពិព័រណ៍ហ្នឹងមកយើងមិនមែនគ្រាន់តែយកពិព័រណ៍គឺយើងយករឿងរ៉ាវដែលបានកប់ដែលបានលាក់ទុកហើយដែលបានដោយពួកគាត់ហ្នឹងបានបង្ហាញយកមកហ្នឹងគឺមានថាយើងមិនគ្រាន់តែយកប៉ុមតែយើងយករឿងរ៉ាវពួកគាត់មកបង្ហាញដើម្បីចែករំលែក
មិនប្រកាសថាអ្នកខ្លះឲ្យតែគិតថាពួកគាត់ទៅរស់នៅស្រុកក្រៅទៅស្រួលទេមិនមែនទេប៉ុន្តែពេលខ្លះក៏គាត់មានរឿងហៅខ្លះដែលគាត់ជួបដូចក្មេងៗជំនាន់ក្រោយដែលគាត់កើតនៅជប៉ុនពេលខ្លះគាត់ជាជនជាតិជប៉ុនមែនប៉ុន្តែក៏គាត់ក៏មានអត្តសញ្ញាណមួយទៀតគាត់ជាជនភៀសខ្លួនដែលពួកឪពុកគាត់ជាជនភៀសខ្លួនអញ្ចឹងហើយតែគាត់ជួបក៏មិនស្រួលមកដែរអញ្ចឹងតើគាត់អាច learn អីគេបានពីហ្នឹងពួកយើងនៅនេះអាច learn អីពីបានពីហ្នឹងតើជាជនភៀសខ្លួនមិនបានហៅជនភៀសខ្លួនពេលខ្លះពួកយើងក៏បានដឹងដែរថាយើងគិតថាឲ្យតែអ្នកនៅក្រៅហ្នឹងគាត់ទៅផុតពីសង្គ្រាមស្រួលអត់ទេទោះបីតែខ្ញុំក៏ខ្ញុំចាប់តាម learn ពេលដែលទៅជប៉ុនហ្នឹងអញ្ចឹងពេលខ្ញុំយកបច្ចេកមកពីជប៉ុនហ្នឹងមកស្រុកខ្មែរវិញខ្ញុំសង្ឃឹមថាបទពិសោធន៍ថ្មីដែលខ្ញុំបាន learn ឬក៏អីហ្នឹងបានអាចអ្នកនៅនេះបាន learn ដូចគ្នាខ្ញុំសង្ឃឹមហ្នឹងឯងចាអរគុណច្រើនបងខ្ញុំគិតថាចុងក្រោយខ្ញុំពិតគម្រោងហ្នឹងវាល្អមែនតើហើយសង្ឃឹមថាគម្រោងហ្នឹងវាអាចដើរបានមិនត្រឹមតែនៅក្នុងទីក្រុងភ្នំពេញទេប្រហែលជានៅតាមតំបន់ខ្លះនៅក្នុងប្រទេសកម្ពុជាហើយក៏សង្ឃឹមថាគម្រោងហ្នឹងនឹងបន្តព្រោះវាមិនមែនត្រឹមតែពិព័រណ៍នឹងចប់ទេប៉ុន្តែរឿងវាត្រូវការពិភាក្សាការបង្កើតការជជែកដើម្បីឲ្យការជជែកហ្នឹងបានទៅដល់មនុស្សផ្សេងទៀតអញ្ចឹងខ្ញុំប្រើពាក្យការងារបងកំហាត់ហ្នឹងជា dialogue មានថាបើសិនជាការងារនឹងបានដាក់វានឹងបានចែកអីផ្សេងទៅបន្តទៀតដូចខ្ញុំអាចឧទាហរណ៍មួយជាក់ស្ដែងហើយទីរឿងពិតដែលពូហ៊ុយគាត់បានរកឃើញពុកម៉ាក់គាត់តែគាត់បាត់ពុកម៉ាក់ព័ត៌មានពុកម៉ាក់គាត់តែនៅពិព័រណ៍នៅស្រុកខ្មែរហ្នឹងគឺគាត់សុំឲ្យពួកយើងហ្នឹងជួយដាក់กระดาษមួយហើយនឹងឯកសារដើម្បីរកពុកម៉ាក់គាត់ដែលគាត់បានបាត់ហ្នឹងហើយដំណឹងល្អហ្នឹងគឺគាត់បានរកឃើញអញ្ចឹងក៏យើងគិតថាឃើញពិព័រណ៍ហ្នឹងក្នុងការវាជាអីមួយដែលអាចផ្សារភ្ជាប់ពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់គាត់ចាប់ដើមសួរអ្នកដទៃអ្នកស្រីចាប់ដើមទៅសួរអ្នកផ្សេងទៀតអញ្ចឹងវាថាវាបន្តឲ្យមានទំនាក់ទំនងហ្នឹង